បច្ចតានេះគឺមានភាពចម្រូងចម្រាសនិងប៉ះពាល់ខ្លាំងទៅនឹងការបែងចែកលៀបសក្ការៈរបស់ពួកព្រហ្មញ្ញបរោហិតដែលមានអំណាចខ្លាំងក្នុងជួររាជការជាប្រពៃណីតមករាប់រយឆ្នាំមកហើយកំណែទម្រង់របស់ទ្រង់គឺជាសញ្ញាណនៃការចាប់ផ្ដើមប្រឆាំងនឹងរបបគ្រប់គ្រងហួសសម័យដែលធ្លាប់បានការពារផលប្រយោជន៍របស់ពួកព្រហ្មបរោហិតដើម្បីរក្សាជំរងអំណាចឲ្យរឹងមាំសម្រាប់បណ្ដាលអតីតព្រះមហាក្សត្រជំនឿបែបថ្មីនៃសាសនាព្រះពុទ្ធនាំឲ្យយោងទៅដល់ការលើកស្ទួយដល់ផលប្រយោជន៍ប្រជានុរាស្ត្រជាធំដែលបន្ទូចបង្អាក់និងគំរាមកំហែងដល់សារៈសំខាន់នៃរបៀបគ្រប់គ្រងអំណាចរបស់លទ្ធិព្រាហ្មណ៍ប៉ុន្តែនយោបាយថ្មីនេះប្រហែលជាទទួលការគាំទ្រយ៉ាងខ្លាំងពីព្រះនាងឥន្ទ្រទេវីដែលជាអគ្គមហាសីរបស់ទ្រង់យើងចង់បង្ហាញឲ្យអ្នកចំនួនថ្មីបានដឹងថាព្រះអគ្គមហាសីទាំងពីររបស់ព្រះអង្គគឺមានឥទ្ធិពលណាស់ក្នុងពិធីអនុវត្តរាជកិច្ចដឹកនាំរបស់ព្រះបាទជ័យវរ្ម័នទី7ដូចមានភស្តុតាងដែលបានបង្ហាញស្រាប់ដោយផ្អែកតាមរូបចម្លាក់កាយវិការសំពះដ៏ទន់ភ្លន់របស់ទ្រង់នៅលើរាជរថនិងសកម្មភាពនានាដែលបានឆ្លាក់លើផ្ទាំងថ្មបានផ្ដល់ព័ត៌មានថាព្រះអង្គទាំង3អង្គនេះបានលើកតម្កើងប្រជានុរាស្ត្ររបស់ទ្រង់ហើយក៏បង្ហាញថាព្រះមហាក្សត្រនិងមន្ត្រីគឺមានវត្តមានក្នុងន័យបម្រើប្រជារាស្ត្រឯកតាមសិលាចារឹកព្រះខ័នបានបង្ហាញថាព្រះបាទជ័យវរ្ម័នទី7មានមហាសី2ព្រះអង្គដែលជាបងប្អូនស្រីបង្កើតនឹងគ្នាព្រះមហាសីទាំងពីរគឺជាពុទ្ធសាសនិកដ៏ខ្ជាប់ខ្ជួននិងជាសាស្ត្រាចារ្យដ៏ឆ្លាតវៃបើទោះបីជាសិលាចារឹកនេះបានបង្ហាញថាព្រះនាងឥន្ទ្រទេវីគឺជាបងស្រីបង្កើតរបស់ព្រះនាងជ័យរាជទេវីដែលបានរៀបអភិសេកបន្ទាប់ពីការយាងចូលទីវង្គតរបស់ព្រះនាងជ័យរាជទេវីក៏ប៉ុន្តែចម្លាក់មួយនៅប្រាសាទបាយ័នបានបង្ហាញពីវត្តមានរបស់ព្រះនាងឥន្ទ្រទេវីមានបុត្រមួយព្រះអង្គគង់នៅពីក្រោយព្រះបាទជ័យវរ្ម័នទី7ដែលគង់ទល់ព្រះភ័ក្ត្រនិងព្រះនាងជ័យរាជទេវីដែលមានបុត្រយ៉ាងហោចណាស់5ព្រះអង្គដែលប្រហាក់ប្រហែលនឹងការដឹងតាមសិលាចារឹកព្រះបាទជ័យវរ្ម័នទី7បានឡើងសោយរាជសម្បត្តិបន្ទាប់ពីទ្រង់បានយកឈ្នះពីការលុកលុយរបស់ចាមដែលជាអ្នកប្រកាន់យកសាសនាព្រាហ្មណ៍បន្ទាប់ពីការរងចាំយ៉ាងស្ងប់ស្ងាត់អស់រយៈពេល15ឆ្នាំព្រះអង្គបានផ្លាស់ប្ដូរសាសនារបស់រដ្ឋព្រហ្មញ្ញសាសនាមកកាន់ពុទ្ធសាសនាមហាយានស្របពេលដែលសាសនានេះកំពុងចុះឥទ្ធិពលលើផ្នែកនយោបាយក្នុងចំណោមប្រជារាស្ត្រដែលកំពុងងាកទៅរកពុទ្ធសាសនាវិញនេះប្រហែលជាធ្វើឲ្យមានជម្លោះដល់ពួកព្រហ្មបរោហិតក្នុងរាជព្រះអង្គគេឃើញមានសំណង់ប្រាសាទជាច្រើនបានសង់ឡើងដើម្បីឧទ្ទិសដល់ក្រុមគ្រួសារព្រះអង្គនិងព្រះពោធិសត្វហើយពេលខ្លះអាទិទេពរបស់ពួកព្រាហ្មណ៍ក៏ត្រូវបានធ្លាក់គោរពទៅដល់ព្រះពុទ្ធផងដែរប៉ុន្តែចម្លាក់ដែលតែងតែបង្ហាញពីការគោរពដ៏ស្មោះស្ម័គ្ររបស់ត្រីក្សត្រចំពោះព្រះពោធិសត្វមិនបានប្រទះឃើញទៀតទេក្រោយពីទ្រង់បានបាត់ព្រះកាយទៅតែបានជំនួសមកវិញនៅរូបចម្លាក់របស់ទ្រង់និងព្រះមហាសីទាំងពីរព្រះអង្គគោរពចំពោះព្រះឥសូរអាទិទេពសាសនារបស់ពួកព្រាហ្មណ៍បរោហិតទៅវិញដែលត្រូវបានគេឆ្លាក់នៅរាជក្រោយមកទៀតហើយសង្ស័យបច្ច័យដែលគួរឲ្យយើងកត់សម្គាល់ថារូបភាពបែបនេះគឺមានលក្ខណៈផ្ទុយទាំងស្រុងទៅនឹងរូបចម្លាក់របស់ទ្រង់នៅប្រាសាទបន្ទាយឆ្មារដែលសង់ឡើងដើម្បីឧទ្ទិសដល់ត្រីនន្តកុមារីព្រះរាជាទាយាទរបស់ទ្រង់ដែលបានសគត់នៅក្នុងសមរភូមិជាមួយចាមដែលកាន់សាសនាព្រាហ្មណ៍ចម្លាក់នៅទីនោះហាក់បានបង្កប់នូវភាពទាស់ទែងគ្នាក្នុងសាសនានិងការខឹងសម្បាររបស់ទ្រង់យ៉ាងខ្លាំងចំពោះសាសនាព្រាហ្មណ៍
ដែលការនោះជាសាសនារបស់សត្រូវដែលបានសម្លាប់រាជបុត្ររបស់ទ្រង់រូបចម្លាក់ដែលលោកស្រីផលីកាបានកំណត់ថាជាព្រះបាទជ័យវរ្ម័នទី7ត្រូវបានសិល្បករឆ្លាក់ដោយមានកាយវិការប្រហារជីវិតទៅលើពួកព្រាហ្មណ៍ដោយព្រះអង្គឈរលើខ្នងដំរីអង្គអាចលើកធ្នូបាញ់ព្រះឥសូរទម្លាក់ចុះមកក្រោមជាដើមនេះប្រហែលជាសាររបស់ព្រះអង្គចំពោះពួកព្រាហ្មណ៍ដែលប្រហែលជាបានរៀបចំផែនការដើម្បីទាមទារអំណាចឬប្រហែលជាបានចូលដៃជាមួយសត្រូវជាដើមនៅក្នុងសៀវភៅត្រៃក្សត្របានចង្អុលបង្ហាញទៀតថាមានចំនួនសាសនាដ៏ធំមួយហើយព្រះអង្គប្រហែលជាត្រូវបានពួកព្រាហ្មណ៍ឬយ៉ាងហោចណាស់មានការគាំទ្រពីអង្គរវត្តពួកព្រាហ្មណ៍មិនពេញចិត្តនឹងរបបគ្រប់គ្រងរបស់ទ្រង់ដែលយកមហាសីជាទីប្រឹក្សាដោយការធ្វើគុតដើម្បីប្លន់អំណាចពីព្រះអង្គនិងព្រះនាងឥន្ទ្រទេវីមកវិញព្រះនាងឥន្ទ្រទេវីប្រហែលជាមានតួនាទីសំខាន់ខ្លាំងក្នុងវិស័យការពារជាតិចម្លាក់នៅប្រាសាទបាយ័នមួយផ្ទាំងបានបង្ហាញពីសកម្មភាពជាចំហរបស់ទ្រង់កំពុងបូជាដល់ទង់សម្រាប់ទ័ពដោយមានព្រះបាទជ័យវរ្ម័នគង់ថ្វាយផ្កាឈូកពីក្រោយដូចគ្នានេះដែរចម្លាក់នៅតាមប្រាសាទសំខាន់ដែលបានសាងសង់ឡើងក្នុងរាជ្យព្រះអង្គដូចជាប្រាសាទព្រះខ័នបន្ទាយក្តីបន្ទាយឆ្មាជាដើមសុទ្ធតែបង្ហាញពីព្រះរាជតួនាទីសំខាន់របស់ស្ត្រីលើសម័យកាលណាទាំងអស់ដូចមានការលើកឡើងក្នុងសិលាចារឹកមន្ទីរពេទ្យមួយថាពោពេញទៅហើយក្តីមេត្តាសម្រាប់អំពើល្អនៃពិភពលោកព្រះមហាក្សត្រសូមបានសច្ចាឲ្យអស់សពសត្វដែលបានផ្លាស់ក្នុងសាគរនេះសូមកុំឲ្យដកពួកគេចេញអំពីទុក្ខដោយអំពើល្អនេះហើយសូមឲ្យបណ្ដាលព្រះមហាក្សត្ររបស់កម្ពុជាដែលស្នងរាជក្រោយមកទៀតជួបជំពាក់នឹងសេចក្តីល្អរួមជាមួយនឹងព្រះមហាសីព្រមទាំងមន្ត្រីរាជការមិត្តទាំងឡាយរំដោះចាកផុតពីទីនៃរោគទាំងពួងយើងរកឃើញមានការកោសលុបរូបនៅលើថែវទ្វារខាងត្បូងនៃប្រាសាទបាយ័នដែលយើងបានសន្មតថាជារូបព្រះនាងជ័យរាជទេវីនិងឥន្ទ្រទេវីយើងដឹងថាក្រោយពីព្រះអង្គទាំងពីរសុគតទៅមានការជ្រៀតរាជនិងអំពើហិង្សាលើព្រះពុទ្ធសាសនាដូចមានការកោសរូបព្រះពុទ្ធរូបនៅតាមប្រាសាទនានាដូចជាប្រាសាទបាយ័នប្រាសាទតាព្រំជាដើមតែយើងឆ្ងល់ថាហេតុអ្វីបានជាប្រឆាយលក្ខណ៍ព្រះនាងត្រូវបានគេកោសលុបដែរជាពិសេសគឺនៅថែវខាងត្បូងដែលជាទិសសំខាន់ក្នុងសាសនាព្រាហ្មណ៍យើងសង្ស័យថាពួកព្រាហ្មណ៍បរោហិតមិនសប្បាយចិត្តនឹងវត្តមាននៃព្រះរាជតួនាទីរបស់មហាសីដ៏មានឥទ្ធិពលទាំងពីរអង្គនេះព្រោះពួកគេប្រហែលជាបានបាត់ផលប្រយោជន៍នៅពេលដែលក្សត្រទាំង3រួមគ្នាធ្វើកំណែទម្រង់ប្រព័ន្ធនយោបាយហេតុនេះហើយយើងអាចរាប់ថាជាការសងសឹកនេះមិនមែនជាការបញ្ជាក់ពីការសន្និដ្ឋានរបស់លោកស្រីទាំងស្រុងនោះទេថ្មីត្បិតរូបចម្លាក់របស់ត្រីក្សត្រត្រូវបានគេរកឃើញគ្រប់ទីកន្លែងតាមពុទ្ធនិយមក្តីតែគេក៏រកឃើញផងដែររូបចម្លាក់របស់ព្រះអង្គនិមិត្តជាទេពក្នុងសាសនាព្រាហ្មណ៍ផ្សេងៗដែលសង់ឡើងក្នុងរាជរបស់ទ្រង់ប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះនាពេលក្រោយមកទៀតត្រីក្សត្រក៏ប្រទះឃើញឆ្លាក់នៅបាតនៃលានព្រះគម្លុងឬជាឋានរូបដែលគេសង់បន្ថែមនៅខាងឆ្វេងលានជលដំរីឬវាលព្រះមេរុដែលតាមប្រពៃណីរបស់ក្សត្រក្នុងព្រះពុទ្ធសាសនាគួរតែជាទីតាំងសម្រាប់សង់ព្រះចលាមរីចៃដីដែលតម្កល់នៅឋានត្រៃត្រឹកនេះបើតាមការចង្អុលបង្ហាញរបស់លោកស្រីវាមិនមែនផ្អែកតែលើឯកសារប្រវត្តិសាស្ត្រដែលគេធ្វើឡើងពឹងផ្អែកលើសិលាចារឹកនិងការចងចាំនានាហើយយើងអាចសន្មតចំពោះរឿងរ៉ាវដែលបានកើតឡើងនាពេលនោះហ
ហើយយើងអាចសន្មត់ចំពោះរឿងរ៉ាវដែលបានកើតឡើងនាពេលនោះបានទេខណៈពេលដែលរូបពិតរបស់ព្រះអង្គនៅតែមានភាពស្រពេចស្រពិលនៅឡើយកាលពីអតីតកាលយើងដឹងថាឯកសារទាំងនេះត្រូវបានសរសេរឡើងដោយអ្នកស្រាវជ្រាវជំនាន់មុនដោយផ្អែកលើភស្តុតាងដែលពួកគេអាចរកបាននៅជំនាន់នោះប៉ុន្តែជាការពិតការស្រាវជ្រាវទាំងនោះអាចនឹងមានការខ្វះចន្លោះនេះគឺជាការឆ្លើយតបនឹងសំណួរមួយដែលលើកឡើងដោយខេមរជននិយាយភាសាបារាំងម្នាក់ដែលចូលរួមស្ដាប់និងលើកយោបល់អំពីការខ្វែងគំនិតគ្នានិងព្រឹត្តិការណ៍ដែលបានកត់ចូលក្នុងប្រវត្តិសាស្ត្រពង្សាវតារខ្មែរលោកស្រីងុនផលីកាអ្នកស្រាវជ្រាវនិងសរសេរសៀវភៅត្រីខ្សាប់បានចំណាយពេលមួយរយៈចុងក្រោយនេះរស់នៅខេត្តសៀមរាបដើម្បីអង្កេតលម្អិតទៅលើចម្លាក់នៅតាមប្រាសាទនានាដែលបានកសាងឡើងក្រោមរាជ្យព្រះបាទជ័យវរ្ម័នទី7ដូចគ្នានេះដែរបទបង្ហាញរបស់លោកស្ដីអំពីបំណកស្រាយអាថ៌កំបាំងដ៏អស្ចារ្យរបស់ព្រះបាទជ័យវរ្ម័នទី7ព្រះនាងជ័យរាជទេវីនិងព្រះនាងឥន្ទ្រទេវីនៅឯមជ្ឈមណ្ឌលធនធានតោតៈបុប្ផាណាកាលពីពេលកន្លងទៅនេះបានធ្វើឲ្យខ្ញុំផ្ដោតយកចិត្តទុកដាក់យ៉ាងខ្លាំងទោះបីជាការពិតនៅពីក្រោយប្រវត្តិសាស្ត្រដែលបានលងលោចទៅអស់រាប់រយឆ្នាំមកហើយក្តីក៏ប៉ុន្តែវាហាក់ញ៉ាំងជាបច្ច័យឲ្យយើងចាប់ផ្ដើមធ្វើការស្រាវជ្រាវបន្ថែមដោយខ្មែរខ្លួនឯងដើម្បីស្វែងយល់ពីព្រឹត្តិការណ៍នយោបាយពីអតីតកាលរបស់ខ្លួនដែលបានជះឥទ្ធិពលមកដល់បច្ចុប្បន្នដើម្បីអនុញ្ញាតឲ្យយើងធ្វើកិច្ចការថ្មីដែលប្រសើរជាងមុនបាទបំណកស្រាយអំពីអាថ៌កំបាំងនៃការបាត់ព្រះកាយរបស់ព្រះបាទជ័យវរ្ម័នទី7សន្មតថាចប់ដោយបរិបូរណ៍បើសិនជាមានការខុសឆ្គងនៅក្នុងការអធិប្បាយសូមមេត្តាខន្តីអភ័យទោសហើយបើសិនជាបងប្អូនចង់ជ្រាបកាន់តែច្បាស់សូមមេត្តាចុច link ខាងក្រោមដើម្បីចូលទៅកាន់ website ដើម្បីសិក្សាផ្ទាល់បាទសូមអរគុណសូមជូនពរឲ្យបងប្អូនអរគ្នាជួបតែសេចក្តីសុខនិងសុភមង្គលគ្រប់ពេលវេលា